ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកជួបជាមួយខ្ញុំបាទក្នុងការសិក្សាភាសាអង់គ្លេសបន្តទៀតហ្នឹងហើយយើងបែកគ្នាមួយរយៈភាសារវល់បន្តិចអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាអំពីពាក្យគេហៅប្រយោគដែលគេនិយមនិយាយគឺ don't you dare ចឹងបងប្អូនដែលសិក្សាចូលចិត្តមើលខ្សែភាពយន្តឬក៏អីឃើញណាចឹងពាក្យថា dare នេះខ្មែរយើងច្រើនបកថាក្លាហានណាហ៊ានអូខេពាក្យអក្រក់គេថាបើហើនអីចឹងទៅណា dare អូខេ dare ចឹង don't you dare ហ្នឹងតើគេប្រើយ៉ាងម៉េចនៅក្នុងប្រយោគចឹងបងប្អូនសិក្សាជាមួយខ្ញុំបន្តឲ្យព្យាយាមតាមដានទៅ YouTube របស់ខ្ញុំគឺ Chantha Khem នេះហើយនៅ Facebook page Learning Center ហ្នឹងបាទតាមដានទាំងអស់គ្នាទៅអូខេចឹងតាមដានមកការប្រើប្រាស់ជាមួយខ្ញុំបន្តទៅទៀតអូខេចឹង don't you dare ចឹងយើងចូលដល់ lesson 21ណា don't you dare ហ្នឹងតើអត្ថន័យយ៉ាងម៉េចអត្ថន័យរបស់វាគឺ to tell somebody ពាក្យថា SB នេះបាទ SB នេះគឺ somebody បងប្អូនណាយើងទៅសេពាក្យពេញរបស់វាគឺចេះបាទ somebody ហ្នឹងគឺពាក្យពេញរបស់វា SB ហ្នឹងប៉ុន្តែដល់ពេលគេនិយមទៅសេអក្សរកាត់អញ្ចឹងគេសេត្រឹមតែពាក្យថា SB ប៉ុណ្ណឹងមកបងប្អូនណាចឹងវាថា to tell somebody strongly not to do something មានថា clear នោះគឺជា clear មួយដែលគេប្រើដើម្បីប្រាប់បុគ្គលណាម្នាក់ to tell somebody ប្រាប់បុគ្គលណាម្នាក់ strongly នេះបងប្អូនយើងប្រែថាខ្លាំងឬក៏ថាអត្ថន័យវាយើងអាចទៅកន្លែងនេះមានថាគេប្រាប់ដោយមាំគេហៅថាប្រាប់ដោយមុតមាំប្រាប់ដោយសម្ដីធ្ងន់អញ្ចឹង to tell somebody strongly វាថាប្រាប់នរណាម្នាក់ដោយសម្ដីធ្ងន់ឬក៏ប្រាប់ដោយមុតមាំ not to do something ថាកុំឲ្យធ្វើអ្វីមួយ something បងប្អូនអញ្ចឹងពាក្យ something នេះវាគឺយើងអាចទៅសេជាអក្សរពេញគឺពាក្យវាសេចេះចឹងមានន័យថា something មានន័យថាអ្វីមួយបើដល់យើងចូលចិត្តទៅសេអក្សរកាត់គឺយើងទៅសេទៅthêm STH ចឹងមកបងប្អូនណា STH ណាអក្សរកាត់វិញគឺយើងទៅសេចេះណាសេចឹងមកនឹងគឺពាក្យ something ហ្នឹងហើយណាពាក្យ something ហ្នឹងហើយចឹង to tell somebody strongly not to do something ពាក្យថា don't you dare នេះមានន័យថាប្រាប់នរណាម្នាក់យ៉ាងមុតមាំឬដោយសម្ដីធ្ងន់ថាកុំឲ្យធ្វើអ្វីមួយ something អ្វីមួយឬក៏យើងនិយាយមកម៉ាត់ដោយស្រួលស្ដាប់គេហៅថា warning ចឹង warning នេះវាថាការព្រមានការហាមប្រាមឃើញទេ warning នេះ warning អូខេចឹងឥឡូវចូលមើលឧទាហរណ៍ទាំងអស់គ្នាខ្ញុំមើលឧទាហរណ៍ចំនួន 3-4 ដើម្បីបងប្អូនអាចយល់អំពីរបៀបនៃការប្រើប្រាស់ពាក្យវាហ្នឹងចឹងថា don't you dare call the police ឃើញទេខ្ញុំដាក់នេះនៅក្នុងពោលខុសគ្នាដើម្បីចង់បញ្ជាក់បងប្អូនថាក្រោយពីពាក្យថា don't you dare ហ្នឹងគឺយើងប្រើគេហៅថាកិរិយាសព្ទមួយមកឃើញទេកិរិយាសព្ទមួយមកចឹងយើងប្រើគេហៅថា infinitive verb មួយមកនៅក្រោយពាក្យ don't you dare ហ្នឹង don't you dare call the police call នេះមានន័យថាទូរស័ព្ទហៅ police នេះបងប្អូនយើងនគរបាលណាគេថា don't you dare call the police គេថាកុំហ៊ាន call police ដាច់ខាតកុំ call police ឬហៅថាអ្នកឯងកុំប្រហើន call police ឲ្យសោះយើងបកថាអញ្ចឹងទៅបានណាចឹង don't you dare call the police ចឹងវាជាការគំរាមកំហែងឬក៏ជាការពមៀនបុគ្គលណាម្នាក់មិនឲ្យ call police ណាញ់ don't you dare call the police អូខេចឹងប្រើចឹងបងប្អូនណាចឹងខាងក្រោយវាយើងដាក់ជា verb មួយមកដូចជាពាក្យ call នេះជា verb ណាចឹងយើងមិនអាចថា don't you dare to call ទេយើងប្រើ don't you dare យើងដាក់ infinitive verb មួយមកគឺ don't you dare call the police don't you dare call the police okay next one ខ្ញុំឲ្យឧទាហរណ៍មួយទៀត don't you dare tell the teacher what I did អានេះមកថាសិស្សវាកាងនៅក្នុងសាលាអញ្ចឹងទៅគេថា don't you dare tell the teacher what I did ចឹងវាប្រាប់ទៅសិស្សមួយទៀតថាអ្នកឯងកុំប្រហើនហ៊ានប្រាប់គ្រូឲ្យសោះនៅអ្វីដែលខ្ញុំបានធ្វើនេះចឹងឧទាហរណ៍មានសិស្សកាងនៅក្នុងសាលាជាវាធ្វើអីមិនសមរម្យឬក៏វាធ្វើបាបគេបាបអីទៅវាពមៀនសិស្សមួយទៀតថាកុំឲ្យប្រាប់គ្រូ
នៅអ្វីដែលវាបានធ្វើគេ tell ប្រាប់ don't you dare tell ចឹង tell នេះវាជា infinitive verb ចូលខាងក្រោយពាក្យ don't you dare ហ្នឹងអូខេ tell the teacher គ្រូបង្រៀន what I did នៅអ្វីដែលខ្ញុំបានធ្វើឃើញទេ what I did នៅអ្វីដែលខ្ញុំបានធ្វើ did នេះវាចេញមកពីពាក្យ do បងប្អូនណា do did ចឹងវាជាអតីតកាលមានថាគេធ្វើកន្លងផុតបាត់ហើយចឹង don't you dare tell the teacher what I did ណាកុំប្រាប់គ្រូនៅអ្វីដែលខ្ញុំបានធ្វើសោះអូខេកុំប្រហើនហ៊ានប្រាប់គ្រូនៅអ្វីដែលខ្ញុំបានធ្វើសោះនេះចឹងអត្ថន័យវាប៉ុណ្ណឹងបងប្អូនណាអូខេមើលខ្ញុំឲ្យទៅ2 3អូខេឧទាហរណ៍មួយទៀតdon't you dare say that to me again ឧមាដល់ណាគាត់និយាយអ្វីទៅពាក្យមិនសមរម្យមកកាន់បុគ្គលណាម្នាក់ចឹងទៅយើងប្រាប់គេថា don't you dare say that to me again បាទយើង say នៅពេលហ្នឹងគឺជា infinitive verb បងប្អូនណាអ្នកឯងកុំនិយាយពាក្យអញ្ចឹងដាក់ខ្ញុំម្ដងទៀតណាអ្នកឯងកុំប្រហើនហ៊ាននិយាយពាក្យហ្នឹងដាក់ខ្ញុំភាសាទៀត don't you dare say that again ឬនិយាយអ្វីនិយាយអីមួយដែលមិនសមរម្យអញ្ចឹងណាចឹងអ្នកឯងកុំប្រហើនហ៊ាននិយាយពាក្យហ្នឹងមកកាន់ខ្ញុំភាសាទៀត don't you dare say that to me again អូខេបាទប៉ុណ្ណឹងបងប្អូនអាចយល់បានហើយមិនជាលំបាកទេបាទចឹងខ្ញុំឲ្យមកពីឧទាហរណ៍មកប្រយោគទៀតនៅចុងក្រោយហ្នឹង don't you dare go to the suspect's house without us ចានេះឧទាហរណ៍ក្រុមប៉ូលីសឬក្រុមស៊ើបអង្កេតចឹងទៅគាត់ប្រាប់គ្នាគាត់ថា go to the suspect's house suspect នេះគឺជនសង្ស័យបងប្អូន suspect គឺជនសង្ស័យ house ផ្ទះរបស់ជនសង្ស័យ without us ដោយគ្មានពួកយើងឬចឹងថា don't you dare go to the suspect's house without us កុំក្លាហានទៅកាន់ផ្ទះជនសង្ស័យនឹងដោយមិនមានវត្តមានពួកយើងឲ្យសោះណាឬក៏យើងនិយាយសួរស្ដាប់មកថាបើមិនមានពួកយើងទេសូមកុំទៅផ្ទះជនសង្ស័យនឹងសោះណាកុំលួចទៅផ្ទះជនសង្ស័យដែលគ្មានពួកយើងពីព្រោះគេចង់និយាយថាវាមានគ្រោះថ្នាក់ឃើញទេសូមកុំទៅផ្ទះជនសង្ស័យនឹងដែលគ្មានពួកយើងជាងជាការ warning មួយជាការពមៀនឬក៏ជាការប្រាប់បុគ្គលណាម្នាក់ដោយសម្ដីធ្ងន់ធ្ងរថាកុំធ្វើការងារហ្នឹងអូខេ don't you dare go to the suspect's house without us សូមកុំទៅកាន់ផ្ទះជនសង្ស័យនឹងដោយមិនមានវត្តមានពួកយើងបាទអញ្ចឹងការប្រើប្រាស់ don't you dare នេះគឺប៉ុណ្ណឹងណាបងប្អូនចំណាយពេល7 8នាទីហ្នឹងទៅហើយយើងអាចសិក្សាអំពីការប្រើប្រាស់នៅប្រយោគនឹងមួយបានដោយមិនបាច់លំបាកអីទេมันមានអីវែងឆ្ងាយទេអូខេចឹងជួបគ្នាប៉ុណ្ណឹងចា៎ចាំជួបគ្នានៅមេរៀនក្រោយទៀតបាទអរគុណច្រើនអូខេជម្រាបលា